ជាស្គីជនជាតិទីក្រុងព្រឹទ្ធមិថាបតីអ៊ុយក្រែនលោក Volodymyr Zelensky បានសម្ញ្ញាថាទីក្រុង Kyiv និងដណ្ដើមដំបានគ្រីវី য়া យកមកគ្រប់គ្រងវិញបន្ទាប់ពីរុស្ស៊ីក្រសាប់យកអព្ភព្វីបមួយនេះកាលពីឆ្នាំ2014នេះបាទតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មាន DW នៅថ្ងៃពុធទី24ខែសីហាឆ្នាំ2022 ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានសន្យាថាទីក្រុងគៀវនឹងដំឡើងដំបន់គ្រមីយកមកគ្រប់ក្រុងវិញបន្ទាប់ពីរុស្ស៊ីករសោបយកឧបទ្វីបមួយនេះកាលពីឆ្នាំ2014នេះបាទតាមការចែងផ្សាយដោយសារព័ត៌មាន DW នៅថ្ងៃពុធទី24ខែសីហាឆ្នាំ2022លោក Zelensky ធ្វើការកាត់សម្គាល់ខាងលើប្រាប់ក្រុមអ្នកចូលរួមក្នុងសនសុទ្ធតាមប្រព័ន្ធវីដេអូមួយកាលពីថ្ងៃអង្គារសប្តាហ៍នេះនឹងចាំពេលដែលអ៊ុយក្រែននឹងត្រូវប្រារព្ធពិធីបណ្ដា ក្រីជិតនៅថ្ងៃទី24ខែសីហាគណៈសង្គ្រាមអ៊ុយក្រែនក៏បានឈានចូលដល់ខែទី6ផងដែរថ្លែងໃນឱកាសនោះប្រធានាធិបតីអ៊ុយក្រែនរូបនេះបានគូបញ្ជាក់ដូចជាថាដើម្បីยกឈ្នះលើសភាពវាក្រក់វាចាំបាច់ណាស់ដែលត្រូវតែយកឈ្នះនៅក្នុងការប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីហើយវាក៏ចាំបាច់ផងដែរក្នុងការរំដោះដំបន់ក្រីមៀ ថ្ងៃនេះនឹងក្លាយជាការស្ដារឡើងវិញនូវច្បាប់នឹងសន្តិភាពពិភពលោកក៏បញ្ជាក់ថាបើតាមលោក Zelensky អ៊ុយក្រែននឹងដណ្ដើមយកដំបន់ក្រមីមកវិញតាមមធ្យោបាយដែលខ្លួនមានហើយថាទីក្រុង Kyiv នឹងមិនពិគ្រោះយោបល់ជាមួយប្រទេសដទៃណាមួយមុននឹងធ្វើសកម្មភាពនោះទេ។ហានឃួរអោសតព្យាបាលឯកទេសសញ្ញាសង្គមឆ្អឹងសាច់ដុំ